សួស្តីអ្នកនរគ្នាចង់ថ្ងៃនេះជាមេរៀនទី1យើងរៀនពីរបៀបការប្រើ Excel ថ្នាក់ដំបូងសួស្តីអ្នកនរគ្នាចង់ថ្ងៃយើងរៀនពីរបៀបការប្រើ Excel នេះជាមេរៀនទី1រៀនអាចសម្រាប់អ្នកដែលអត់ទាន់ចេះសោះឬក៏អ្នកសម្រាប់ចេះខ្លះហើយសម្រាប់អ្នកដែលចង់ចាប់ផ្ដើមរៀនពីរបៀបការប្រើ Excel ដូចគ្នាដែរតោះអញ្ចឹងExcel វាជាកម្មវិធីរបស់ Microsoft វាមានពួក Microsoft Excel Microsoft PowerPoint Microsoft Word អីចឹងទៅអញ្ចឹងថ្ងៃនេះយើងគឺរៀនពីរបៀបការប្រើ Microsoft Excel ចឹងតើតើជាមួយការប្រើ Microsoft Excel គឺយើងប្រើសម្រាប់ធ្វើបញ្ជីឬក៏ធ្វើតារាងដើម្បីគ្រប់គ្រងទិន្នន័យហើយសម្រាប់តាក់ទងជាមួយ Microsoft Word គឺជាធម្មតាគឺគេប្រើសម្រាប់វាឯកសារឬក៏សម្រាប់ធ្វើសៀវភៅអញ្ចឹងទៅអញ្ចឹងថ្ងៃនេះយើងរៀនពីរបៀបការប្រើ Excel អញ្ចឹង Excel វាមានលក្ខណៈពិសេសជាច្រើនតោះអញ្ចឹងយើងចាប់ផ្ដើមរៀនអ្នកគ្នាពីរបៀបការប្រើ Excel អញ្ចឹងអ្នកទាំងអស់គ្នារបៀបការប្រើ Excel គឺដើម្បីបើក Excel បានយើងត្រូវតឡើងកម្មវិធី Excel មួយសិនហើយបន្ទាប់ពីយើងតឡើងហើយគឺយើងត្រូវបើក Excel ដើម្បីប្រើតោះអញ្ចឹងដើម្បីបើក Excel យើងមានពីរវិធីទី1គឺអ្នកទាំងអស់គ្នាអាចមកស្ដាំហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាយក new ហើយអ្នកទាំងអស់គ្នាយកពីខាងក្រោមគេមកយកពាក្យMicrosoft Excel អញ្ចឹងអ្នកទាំងអស់គ្នាបង្កើតមកនឹងបាន Microsoft Excel មួយនៅកន្លែងនេះឬក៏វិធីទី2អ្នកទាំងអស់គ្នាអាចប្រើចុច Start នៃស្រាប់ Windows 10 ណាបើមិនជា Windows 7 អីអ្នកទាំងអស់គ្នាចុច Start លើប៊ូតុងដែលមានសញ្ញា4ឆុងចុច Start ហើយបន្ទាប់មកអ្នកទាំងអស់គ្នាអាច search យកពាក្យ Excel អញ្ចឹងនេះគឺជាពាក្យ Excel ដែលយើងបានប្រើបានតឡើងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចបើកលើហ្នឹងមកបើកលើហ្នឹងក៏បានបើកលើនេះក៏បានអញ្ចឹងខ្ញុំសូមបើកលើនេះហ្មងណាដូចគ្នាអញ្ចឹងការបើកគឺយើង10 click ពីរដងលើវាបន្ទាប់មកនេះគឺជាតារាង Excel ដែលយើងបានតឡើងរួចហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសូមបញ្យល់ពីលក្ខណៈទូទៅបន្តិចតាក់ទងជាមួយ Excel ខាងលើនេះគឺហៅថា menu មួយបានថានេះជា menu home នេះ insert layout អីហ្នឹងអញ្ចឹងតាក់ទងជាមួយការប្រើ Excel គឺយើងប្រើជំនួយពួកនេះបន្ថែមហើយខាងនេះគឺជាប្រភេទmenu ដែរពី format របស់វាគឺក្នុង home នេះវាមានអីគេខ្លះចឹងក្នុង home វាមានតាក់ទងជាមួយការ home ជាទូទៅវាមានតាក់ទងជាមួយការសេរី font អក្សរទំហំអក្សរប្រភេទអក្សរដាក់ពណ៌អក្សរអ្វីហ្នឹងហើយតាក់ទងនៅក្នុង insert គឺជាទូទៅយើង insert បន្ថែមតាក់ទងមួយរូបភាពតាក់ទងមួយតារាងឬក៏តាក់ទងជាមួយរូបរាងអីយើងចង់គូបន្ថែមហ្នឹងគឺយើងប្រើ insert ហើយតាក់ទងមួយ layout គឺជាធម្មតាគឺយើងប្រើសម្រាប់សេរី margin ឬក៏យើងសេរី page setup របស់វាបាទចឹងជាធម្មតាគឺយើងប្រើ home insert ទៅជាមួយ page layout ហើយតាក់ទងជាមួយពណ៌នេះយើងប្រើយូរម្ដងឯងតែខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះដូចគ្នាដែរតោះអញ្ចឹងតាក់ទងជាមួយប៊ូតុង home អញ្ចឹង home គឺវាយើងមានប៉ុណ្នេះហើយខ្ញុំនឹងបង្រៀនបន្ថែមទៀតឲ្យអ្នកទាំងអស់គ្នាយល់ចឹងតាក់ទងមួយ Excel យើងអ្នកទាំងអស់គ្នាឃើញហើយវាមានតារាងវាមាន2អានេះគឺហៅ row ហើយជាមួយ column ចឹងនេះហៅ row នេះ column ចឹងតាក់ទងមួយ Excel មក row ឬក៏មក column នេះគឺវាប្រកបដោយរូបមន្តយើងគឺអាស្រ័យលើយើងអ្នកកំណត់ថា row ហ្នឹងវាមានតួនាទីជាអីគេឬក៏មក column ហ្នឹងមានតួនាទីជាអីគេវាអាស្រ័យលើយើងអញ្ចឹង Excel នៅពេលយើងបើកថ្មីដំបូងគឺវាចេញបែបនេះហើយ Excel បើសិនជាយើងអត់ទាន់ធ្វើឲ្យវាសោះទៅវាជា Excel មួយធម្មតាអត់ទាន់មានន័យអីណាប៉ុន្តែបើសិនជាយើងចងរូបមន្តឬយើងចងឲ្យលក្ខខណ្ឌនៃវាចាប់ផ្ដើមជា Excel មួយដែលមានតម្លៃសម្រាប់ពួកយើងបាទអញ្ចឹងមេរៀននេះគឺខ្ញុំចង់បង្ហាញដល់អ្នកនរពីរបៀបការប្រើ Excel តែប៉ុណ្្នឹងសិនសូមរងចាំមេរៀនបន្តទៀតពីរបៀបការប្រើ toolbar មួយអរគុណ